ធី Khmer Love Entertainment ចា៎ជារៀងរាល់សប្តាហ៍លោកអ្នកតែងតែបានជួបជាមួយនឹងយើងខ្ញុំទាំងពីរនាក់ដែលតែងតែអញ្ជើញតារាកិត្តិយសមកចូលរួមក្នុងកម្មវិធីយើងដើម្បីចែករំលែកអ្វីដែលសប្បាយសប្បាយហើយជាការកំសាន្តផងដែរចា៎ត្រូវបងយើងជារៀងរាល់សប្តាហ៍យើងតែងតែអញ្ជើញតារាកិត្តិយសដែលគាត់កំពុងតែមានវិជ្ជាប្រិយភាពនៅលើបណ្ដាញសង្គមហើយសប្តាហ៍នេះក៏ផ្លែជាងសប្តាហ៍មុនទៅទៀតដែរតារាកិត្តិយសយើងមិនត្រឹមតែមានរូបសម្រស់ស្រស់ស្អាតទេប៉ុន្តែមានទេពកោសល្យទៀតចាត្រូវគឺមានទេពកោសល្យច្រើនមុខតែម្ដងចាអញ្ចឹងចង់ដឹងគាត់ជាណាគេយើងទៅតាមដានទស្សនាទាំងអស់គ្នាផ្សេងទីនេះទៅប៉ាត់ហ្នឹងចាប់អារម្មណ៍ខ្លាំងគេគឺគ្រាន់តែគាត់ព្រាមឬបីព្រាមតែយើងទៅទឹកមុខរបស់គាត់ហ្មងគាត់បកឡើងទឹកមុខតែហ្នឹងចាហើយកាលហ្នឹងបងសម្រាប់ចិត្តមិនបានយកប៉ាត់បោកផប់ហ្នឹងមករាំពេលហ្នឹងខ្ញុំគេនិយមចូលចិត្តរបស់ប៉ាត់ក្រេចឹងហ្នឹងហើយដល់ហើយទៅក៏ឃើញប៉ាត់ហ៊ីយ៉ាងអាហ្នឹងគាត់ស្រីហើយហ្មងមិនទៅ sexy តាក់ទាញចឹងក៏យកប៉ាត់ហ្នឹងរាំទៅហ្នឹងហើយនិយាយទៅការបងប្លងដូចជា 3-4 ឆ្នាំដូចជាប្រហែលជា5ឆ្នាំមុនអីយូរដែរហ្នឹងកាលពីខ្ញុំអាយុ16ហ្នឹងណាចាឥឡូវខ្ញុំ22ជាខ្ទង់ឆ្នាំ2013ហ្នឹងឯងដូចជា2010ហ៎ការហ្នឹងទុំពេញកំបុំឥឡូវធៀចានិយាយលេងប្រហែលចាហើយការហ្នឹងបងហាត់ប្រហែលថ្ងៃដែរបានតម្រាំតើពេលខ្លះខ្ញុំហាត់ប្រហែលជាមួយទឹកហើយហាត់អត់ពូពេលផឹកចឹងយើងហៀងដល់ចឹងទៅហាត់តែពេលយប់យប់ហ្នឹងហើយអញ្ចឹងអ្វីជាកម្លាំងចិត្តជំរុញសំខាន់ណាបងចាប់អាចិត្តជាអ្នកអូស្រឡាញ់ហ្នឹងហើយក៏ពេលអត់ដឹងខ្លួនឯងដល់ហើយទៅខ្ញុំក៏ពេលខ្ញុំរៀនថ្នាក់ទី10ហ្នឹងលោកគ្រូពេលថ្ងៃសៅរ៍អាទិត្យហ្នឹងគាត់ចូលចិត្តមានកម្មវិធីអញ្ចឹងយើងចូលរួមមានអ្នកណាគេច្រៀងណាគេហ្មងអញ្ចឹងណាខ្ញុំក៏ឃើញបទចម្រៀងមួយពេលនោះបាក់ផៃដល់ហើយទៅហ៊ានរំតាមហើយតែអីខ្លួនឯងចេះរំដែរដល់ពេលដាក់ស្គាល់ដងនេះដល់ហើយទៅខ្ញុំរំតាំងពីថ្នាក់ទី10ហ៎ដល់ពេលថ្នាក់ទី11បងតាបួយគាត់ប្រកាសកម្មវិធីពេញចិត្តអត់ហ្នឹងមានរំមានជាសិនគួនសិនគួនក៏ចូលទៅហ្នឹងហើយនិយាយទៅដូចចៃដងដែរហ្នឹងហ្នឹងចៃដងដែរឱកាសផ្ដាល់នេះហើយចូលទៅហើយឲ្យវាថា
ចូលប្រឡងដំបូងហើយបានពៀនទៀតកាលហ្នឹងក៏បានពៀនផ្នែកផ្នែករងតែម្ដងចាពៀនផ្នែកព័ត៌មួយហើយកាលហ្នឹងមិនដែរនៅពេលដែលប្រឡងជាប់ហ្នឹងទៅគេឈ្មោះយើងមិនដែរការងារសិល្បៈយើងពេលហ្នឹងសប្បាយចិត្តហើយខាងទូទួល CTN អី My TV អីគាត់ក៏ហៅឡើងការតាមកម្មវិធីតាមដំណើរចា៎ហើយនៅសាលាមិនដែរឡើងព្រមលហូតអូនៅសាលាគេស្គាល់ហើយខ្ញុំសិតពេញចិត្តអត់មានទេតែខ្ញុំមិនឃើញសាច់ច្បងខ្ញុំប្រែមកទៅណាក៏គេហៅរកសិតពេញចិត្តអត់ដែរចា៎តែចាប់ដល់ល្បីតែម្ដងចាប់ពីហ្នឹងមកចឹងឯងចាប់តែនៅយើងខ្ញុំលួចមើលរហូតហ្នឹងព្រោះយើងសាលាគ្នាសិតច្បងខ្ញុំមួយច្បងទៅសុំដែរចា៎សុំដែរគ្រូមួយគ្នាចា៎ខ្ញុំចាចាំទៅទៅមកអ្នកចង់មានសាលាមួយគ្នាចាអូខេ idol ខ្ញុំតាំងពីទៀតចាអញ្ចឹងពេលដែលទទួលពានក្នុងកម្មវិធីពេញចិត្តអត់មានអារម្មណ៍យ៉ាងណាដែរអឺមានអារម្មណ៍ថារំភើបព្រោះខ្ញុំអត់ដែរបានទទួលពានទទួលអីចឹងហ្នឹងហើយហើយនេះរបៀបដូចថាយើងហមដបងមកចាហើយបានទទួលពាននេះ like so happy so happy តែហមដបងបានគ្រប់ទម្រង់មានតាំង cute មានតាំង sexy ការគេហ្នឹងគឺនិយាយថាបានទាំងអស់ហ្មងក្តោបទាំងអស់គឺរៀងចិត្តអត់ហ្នឹងហ្មងចានិយាយទៅគាត់ទៅឃើញតាមកញ្ចក់ទូទៅអីចឹងណាចង់ឃើញក្រៅដល់ទៅហ្នឹងហើយចង់ឃើញផ្ទាល់អាចបង្ហាញពីបានទេអូខេចឹងចាំជួយបង្ហាញតិចតែបត់ហ្នឹងរៀងយូរហ្នឹងហើយយូរចង់តែបន្តិចណាហ្នឹងហើយសុំតែបន្តិចបន្តិចក៏អស់ចិត្តណាអូខេបានរំលឹកអនុស្សាវរីយ៍តិចចាំជួយហ្មងណាចាអូខេតាអូខេ1 2 3 bubble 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 pop bubble bubble pop pop ចាំតែមិនចាយថាកម្លាក់លំតន់ហ្មងអត់ដឹងតែអត់ដឹងតែតែនៅឃើញអនុស្សាវរីយ៍ចាស់ចាស់តែម្ដងប្រិមិត្តចាហើយក្រៅពីរួចចេះអីទៀតដែរអឺខ្ញុំឥឡូវជាអ្នកជំនាញនៅក្នុងប្រតិកម្មផ្លិតយាហានហើយទឹកមួយខែមុននេះរៀនលេងហ្គីតាអូចេះរៀនហ្គីតាចាតិចចេះតិចទៀតអញ្ចឹងសុំបង្ហាញតិចណាចង់មិនធំម្ល៉េះលេងហ្គីតាម្ដងចាសុំគុំអូខេខ្ញុំដៃឆ្វេងខកគេទៅចាញ់នឹងជាស្រីមានថាក្បាលវិញគេយើងបង្ហាញតិចណាចាប្រិមិត្តប៉ាជីចង់ដឹងអីខ្ញុំអត់ទាន់ចេះលេងបាត់ខ្លួនឯងចេះលេងបាត់7 years អូ7 years បាទ2ឆ្នាំក្នុងគុកទេតា7 years mama told me make yourself some friends or you'll be lonely once I was 7 years old it was a big thing but we know we were better we'll send each other to the level we were gonna play but it never stopped me up and drinking burning liquor memories so we were out to make a stand and figure once I was 11 years old daddy told me get yourself a wife for you and only and once I was 11 years old once I was 7 years old mama told me go make yourself some friends or you'll be lonely once I was 7 years old okay អរគុណចា៎ឡើងស្លងអារម្មណ៍ទៅតាមហ្មងអូខេបាត់លេងហ្គីតាដៃឆ្វេងគឺខកផ្លែ
ផ្លែកចាហើយវិកេវិកេហើយជាភាសាអង់គ្លេសទៀតនឹងខ្ញុំព្រោះហងៃនឹងជាគ្រូបង្រៀនភាសាអង់គ្លេសអូជាគ្រូភាសាជាគ្រូបង្រៀនភាសាអង់គ្លេសទៀតចាអញ្ចឹងមកថាអង់គ្លេសខ្លាំងតែតើវាថាពេលទៅណាអញ្ចឹងជួយបង្ហាត់នឹងអីមករៀនសាលាខ្ញុំមកអញ្ចឹងហ៎អញ្ចឹងនៅក្នុងគ្រួសារមានអ្នកសិល្បៈអីដូចជាអឺអត់ផងខ្ញុំអ្នកសិល្បៈតាឯងនឹងហើយបងអូនគាត់ហ៊ាននឹងមកធ្វើការធម្មតាទៅមានដុំទាំងពីរដំណើរទៅចាអរគុណចាអូខេអូខេអូខេចាហើយអមក្រៅពីរួមលេងហ្គីតាចេះអីទៀតអឺចេះរ៉េបចេះរ៉េបទៀតអូបច្ចាមិនធម្មតាថាតែកុសលចូលធម្មតាហ្មងចារ៉េបរ៉េបជាភាសាអីដែរអឺរ៉េបខ្មែររ៉េបអង់គ្លេសហ្នឹងហើយចាចាសុំរ៉េបខ្មែរបន្តិចអឺណូអូខេពួកខ្ញុំមានបទចម្រៀងមួយដែលបទហ្នឹងនិយាយពីខ្លួនខ្ញុំនិពន្ធខ្លួនឯងនិពន្ធខ្លួនឯងអូចេះនិពន្ធមកនឹងនៅក្នុងអឺអ្នកទាំងអស់គ្នាអាចចូលទៅក្នុង page club your hand បាននឹងឯងឃើញបទចម្រៀងខ្ញុំបទនោះមានចំណងជើងថា I am lost ហើយមានន័យថាខ្ញុំកំពុងវង្វេងហ្នឹងឯងខ្ញុំបាត់បង់ហ្នឹងខ្ញុំបាត់បង់ហ្នឹងចាំសូមបង្ហាញតិចមកអូខេអញ្ចឹងខ្ញុំរ៉ាតិចណាចាអារម្មណ៍ពេលនេះវល់វល់មិនដឹងទៅដល់ផ្លូវណាជីវិតកំពុងតែជួបទុក្ខខ្ញុំសង្កេតបញ្ហាពេលខ្លះខ្ញុំសួរខ្លួនឯងថាខ្ញុំគឺជាអ្នកណាគ្រប់យ៉ាងហាក់ដូចសោះកុក្រោះជីវិតដូចមានតែបន្លាពេលខ្ញុំមិនដឹងចាអូបន្លាយខ្លះហើយជីវិតច្រើនច្រើនចាក់ដោនទៀតចាក់ដោនហ្មងនិយាយថាអីគេ loss បាត់បង់ខ្លួន I'm lost អូហ្នឹងហើយខ្ញុំកំពុងវិញចាក់រ៉េបរ៉េបខ្មែរអាចជួយរ៉េបអង់គ្លេសអូខេហ្នឹងហើយរ៉េបអង់គ្លេសទៀតណាលោកកុំចាក់អូពីដល់ហ្នឹងហ៎ជួយរាប់ណា1 2 3រ៉េបបនីគីមីណាចអូខេបាទដូចនេះគេចូលមកអីដែរបនីគីមីណាច super bass អូបាត់ favorite song គឺ song ទៀតបាត់ចាក់រ៉េបThis one is for the boy with the booming system. Top down AC with the cooling system. When you come up in the club and I'm blazing up, got stacks on deck like you're saving up. And he ill, he real, he might got a deal. He pop butters and they got a right kind of bill. He cold, he dope, he might suck cold. He always in the air but he never fly coach. Yeah. អូបានកាយវិការហើយបានកាយវិការចាអូលើមែនតើចាប្រិមិត្តវាថាអង់គ្លេសប្រាប់អត់មានតាកហ្មងចូលចាំបានសំជាអ្នកគ្រូបរទេសមែននិយាយចេះរាំចេះច្រៀងចេះលេងហ្គីតាចេះរ៉េបទៀតចាអញ្ចឹងសមាជិកគ្រួសារបងមានប្រមាណអ្នកដែរអឺខ្ញុំអរហងៃនៅមួយម៉ាត់យាយហើយនឹងបងប្អូនពីរនាក់ចាហើយបងប្អូនពីរនាក់ហ្នឹងមានដងសិល្បៈដូចបងដែរអត់អត់ផងខ្ញុំសិល្បៈតឯងតឯងនឹងគួលហ្មងព្រមលេងតាជាងរ៉េបសែសិល្បៈតឯងចឹងចាំមិនថាអីក៏ចេះដែរចាជាងទាំងពីររ៉េបហ្នឹងចាខ្ញុំប្រមូលមកទាំងអស់ណាប្រមូលទាំងអស់ទឹកបងប្អូនមកចូលមកយើងចាចេះហើយកុំឲ្យខាតចេះចេះជំរុញតែម្ដងចាចាអញ្ចឹងក្រៅពីជំនាញទាំងអស់ហ្នឹងចាស់ចំណងចំណងចិត្តពេលទំនេរនេះចិត្តចិត្តធ្វើអីដែរព្រោះឥឡូវកំពុងតែធ្វើនិយាយទៅការងារហ្នឹងគឺធ្វើគ្រូបរិញ្ញាបត្រភាគច្រើនចាហើយពេលខ្លះយើងទៅធ្វើឆ្នៃពេលជួបជុំគ្នាជាមួយនឹងសមាជិកក្រុមពេលខ្លះក៏ឆ្នៃពេលទៅសេបទចម្រៀងខ្លួនឯងដែរចាហ្នឹងហើយអូខេចាស់ចំពោះកីឡាចូលចិត្តអីដែរអូខ្ញុំចូលចិត្តហែលទឹកហែលទឹកចេះហែលទឹកគេពីនេះអត់ចេះ
ចាដែរតែបានខ្លីចាអូខេចាអត់មានចំណងចំណុចចិត្តវាយបុកអីអត់ទេអត់តោះនេះអត់ដល់ហ្នឹងឯងដល់ហ្នឹងឯងការ៉ាតេអត់ដែរអូចាចាចូលចិត្តហែទឹកចឹងបានរៀងស្អាតអត់មានចឹងថាមានកម្រិតអីថែសារសុខភាពសម្រាប់ឬជារឿងអត់រោមួយថ្ងៃខ្ញុំញ៉ាំធម្មតាចាដល់ពេលយើងធ្វើការហត់ពេកទៅអត់នឹងញ៉ាំធម្មតាបានអត់បាយ3ថ្ងៃខ្ញុំពេកខ្លាំងចឹងណាចាព្រោះអីអត់មានថាខ្ញុំចង់ដឹងតិចនិចដែរចឹងណាព្រោះអីចង់សម្រាប់ដែរចង់បានរៀងស្អាតអីមានហងស្គមនេះពីរនាក់រៀងស្គមណាស្គមមកនិយាយតែមកតែក្នុងចិត្តចាចាអញ្ចឹងក្រៅពីអាជីពសិល្បៈចង់ថាចាប់អាជីពសិល្បៈទាំងអស់ហ្នឹងហើយគម្រោងនៅថ្ងៃអនាគតចង់បើជាលក្ខណៈមួយដែរឬក៏មានគម្រោងធ្វើអីដែរក្នុងសាយសិល្បៈអនាគតអត់ទាន់ដល់ទេឥឡូវចង់focus ផ្ដោតទៅលើអ្វីដែរកំពុងកាលាហ្នឹងហ្នឹងហើយអត់ស្អត់អត់ទាន់ច្បាស់ដែរព្រោះឥឡូវគុំតាចង់សេបបទចម្រៀងបានច្រើនដើម្បីឲ្យទស្សនិកជនស្គាល់បទចម្រៀងរបស់ខ្ញុំទៅសេចាចឹងក្រៅពីអស់នោះមានតើការសិក្សាអីទៀតអូអត់អូការសិក្សារបស់ខ្ញុំចប់អស់ហើយចាំឲ្យខ្លាចជាគុំធានថាចាំប្រវិញប្រាំងមួយទៀតអូយចាំយ៉ាងធានប្រាំងចេះចាំរ៉េប្រាំងឲ្យខ្លួនខ្ញុំទៀតចាតើហេអចំពោះមានថាការងារសិល្បៈបងចូលចិត្តអីជាងគេចំពោះរួមជាមានតាអីចឹងអ្វីដែលចូលចិត្តជាងគេគឺរួមចូលចិត្តមែនតើព្រោះពេលរួមគឺខ្ញុំប្រើកម្លាំងខ្លាំងណាស់ស្ទើរទៅសបាយហ្មងចាដល់ខ្ញុំប្រើ powerful ហ្នឹងហើយដល់ពេលដែលយើងរួមខ្លាំងជាងអ្នកមើលមានថាហូបហ្មងហូយើងមានកម្លាំងចិត្តហ្នឹងហើយដល់ពេលដែលគេហូចឹងមានកម្លាំងចិត្តហើយលែងខ្វល់ចាហ្នឹងហើយរួមសបាយនិយាយទៅរួមបានសបាយហើយបានហាត់ប្រាណចាអូខ្ញុំដឹងហើយថាបានគាត់ slim មកបាត់រួមគាត់ទៅកម្លាំងខ្លាំងហ្នឹងអូយចាំខ្ញុំដល់តែខ្ញុំខឹងហ្នឹងចាអញ្ចឹងជីចុងក្រោយមានពាក្យបច្ច័យអរគុណដល់ប្រិមត្តដែរនិយាយទៅកាន់ប្រិមត្តយើងអូខេជីតបងអរគុណទាំងពីរនេះក៏អរគុណដល់កម្មវិធី Khmer Lo Entertainment ដែលបានផ្ដល់ឱកាសឲ្យនាងខ្ញុំចូលរួមនឹងក្នុងថ្ងៃនេះចាហើយក៏អរគុណដល់ទស្សនិកជនទាំងអស់គ្នាដែលគ្រប់គ្រងនិងស្រឡាញ់ដល់រូបនាងខ្ញុំសង្ឃឹមថាទៅថ្ងៃណាក៏ទៀតអ្នកទាំងអស់គ្នានៅតែគ្រប់គ្រងខ្ញុំហើយអាចចូលទៅក្នុង page Clap Your Hand Production ដើម្បីមើលបទចម្រៀងរបស់នាងខ្ញុំបានចាសូមអរគុណចាអរគុណចាហើយនាងខ្ញុំទាំងពីរនាក់ហើយនឹងកម្មវិធីខ្មែរលោកមួយក៏សូមអរគុណដល់កញ្ញាចាចាអរគុណដែលបានចំណាយពេលវេលាចូលរួមចែករំលែកអ្វីជាច្រើនចឹងថាចែករំលែកការកំសាន្តនៅក្នុងកម្មវិធីរបស់យើងចាហើយក៏សូមអរគុណដល់ទស្សនិកជនដែលបានតាមដានទស្សនាកម្មវិធីយើងតាំងពីដើមរហូតដល់ចប់ចាហើយនឹងខ្ញុំក៏សូមអរគុណដល់ហាងលូសមៀនពាក់ Digital Fashion ដែលបានឧបត្ថម្ភសម្ភារៈស្អាតស្អាតដល់យើងខ្ញុំទាំងពីរផងដែរចាគណៈពេលនេះកម្មវិធី Khmer Lot Entertainment សូមអរគុណសូមគោរពលាជួបគ្នាសប្តាហ៍ក្រោយទៀតបាយបាយ